សួស្តីគ្នាទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញគ្នាយើងទាំងអស់គ្នាអំពីរបៀបទិញកាក់នៅក្នុង Binance ដើម្បីទិញកាក់បាននៅក្នុង Binance យើងត្រូវតែមានប្រភេទជាកាក់ USDT ដំបូងយើងចូល access វានឹងបង្ហាញផ្ទាំងយើង overview មានន័យថានៅពេលដែលយើងចង់ទិញកាក់យើងត្រូវចូលទៅក្នុង spot យើងមើលប្រភេទ USDT យើងមាននៅក្នុង spot ហើយយើងចូល trade ហើយយើងរើសប្រភេទកាក់ដែលយើងចង់ទិញដោយប្រើជាមួយប្រភេទ USDT ដែលយើងមានកាក់ USDT ឧទាហរណ៍ថាខ្ញុំចង់ទិញកាក់ Doge ចឹងយើងក៏លើ search វាមក DOT មកដោយសារខ្ញុំធ្លាប់ទិញវាខ្ញុំដាក់សញ្ញាផ្កាយចាំនេះថាយើងក៏ទៅចូលលើនឹងមកហើយរបៀបទិញមានពីរជម្រើសទីមួយយើងប្រើ limit មានន័យថាយើងកំណត់ចំនួនតម្លៃនឹងដែលយើងចង់ទិញឧទាហរណ៍ថាឥឡូវហ្នឹងកាក់តម្លៃវា$4.36អញ្ចឹងយើងអត់ចង់ទិញវានៅក្នុងតម្លៃហ្នឹងទេយើងប្រើ limit យើងចង់ទិញវានៅក្នុងតម្លៃ$4.20យើង set កន្លែងហ្នឹង$4.20 ហើយយើងចុចចំនួន USDT ដែលយើងចង់ទិញវាទីថាខ្ញុំចង់ទិញ$5ចាំន័យថានៅតម្លៃហើយយើងគ្រាន់តែចុច buy limit មកជាស្រ័យដោយសារខ្ញុំទិញតិចពេកចឹងវាឲ្យយើង convert ចឹងខ្ញុំ cancel វាចោលវិញចឹងទិញ$9 USDT ដែលមិនសល់ណាយើងចុច buy មកមានន័យថាវា load នៅក្នុង open order បញ្ជាក់ឲ្យយើងថាយើងបានកំណត់តម្លៃកាក់$4.72ហ្នឹងនៅពេលដែលកាក់ហ្នឹងធ្លាក់មកដល់តម្លៃដែល$4.72ហ្នឹងយើងអាចទិញវាបានហើយមួយទៀតបើយើងអត់ចង់ទិញទេយើងគ្រាន់តែចុច cancel វាមកហើយចុច confirm ទៅវាដាច់ហើយលក្ខខណ្ឌទី2យើងចូលទិញតាម market អញ្ចឹងមានន័យថា market គឺកំណត់តម្លៃជាក់ស្ដែងពីថានៅលើកាក់ហ្នឹងតម្លៃវា$4.36.9អញ្ចឹងយើងគ្រាន់តែចុចចំនួន USDT ដែលយើងចង់ទិញមកគឺវាទិញបាននៅក្នុងតម្លៃ market ភ្លាមឲ្យយើងមកអញ្ចឹងយើងអត់ចាំបាច់រងចាំវាទេតែដោយសារខ្ញុំអត់ចាំបាច់ត្រូវទិញវាដោយសារខ្ញុំមានកាក់ហ្នឹងហើយអញ្ចឹងខ្ញុំដូរវាមក limit វិញ